ជាបញ្ហាសម្រាប់ជីវិតរបស់មនុស្សយើងគ្រប់គ្នាទាំងអស់ដែលបានកើតមកលើផែនដីនេះកើតមកអ្នកខ្លះក៏មានចិត្តរឹងប៉ឹងនឹងណោអ្នកខ្លះក៏មានការទន់ខ្សោយទាំងសតិបញ្ញាស្មារតីទាំងធនធានទាំងសុខភាពអីចឹងទៅយើងគិតថាបងប្អូនអាចសាកសួរសំណួរក៏បានខ្លះដែរខ្ញុំគណនឹងព្យាយាមបកស្រាយតាមលទ្ធភាពដែលអាចធ្វើទៅបានអឺប្រធានបងថ្ងៃហ្នឹងនិយាយពីថាអីបានជាជីវិតទន់ខ្សោយជារឿងមួយដែលអឺយើងទាំងអស់គ្នាត្រូវស្វែងយល់ហើយការពីតែមិនកុំឲ្យវាមានសភាពទន់ខ្សោយពេកពីព្រោះវាអាចធ្វើឲ្យបាក់ស្រុតបាក់ស្រុតទៅយើងមានបញ្ហាធ្ងន់ធ្ងររហូតដល់អ្នកខ្លះហ៊ានលះបង់ជីវិតចោលទៅទីក៏មានឆាជីវិតចោលទៅទីក៏មានដែរអឺខ្ញុំគណនាបែងចែកភាពទន់ខ្សោយហ្នឹងទៅជា4ចាទី1ផ្នែកសុខភាពកំពុងបលាំងឈឺច្រើនក៏ធ្វើឲ្យទុនខ្សោយដែរហើយទុនខ្សោយកាយអាចក៏ធ្វើឲ្យទុនខ្សោយផ្នែកចំណេះដឹងហើយបញ្ញាស្មារតីមិនប្រកែទេចឹងបានត្រូវថែសាសុខភាពឲ្យបានល្អកុំប្រព្រឹត្តគ្រឿងស្រវឹងច្រើនពេកពីព្រោះវាធ្វើឲ្យគ្រោះថ្នាក់អាចបរិយហើយសុបិហូបអាហារច្រើនពេកហ្នឹងក៏នាំឲ្យមានបញ្ហាគេងមិនបានគ្រប់គ្រាន់ហ្នឹងក៏អាចធ្វើឲ្យសុខភាពមិនល្អអឺសុខភាពផ្លូវកាយក៏មានឥទ្ធិពលពីសុខភាពផ្លូវចិត្តដែរបើអ្នកនឹងបាក់ចិត្តមួម៉ៅពេកក៏ធ្វើឲ្យទ្រុឌទ្រោមផ្លូវកាយគេងមិនលក់បក់មិនហើយគិតច្រើនស្មុគស្មាញអញ្ចឹងអឺតើល่ะប្រយ័ត្នប្រយែងពីសុខភាពផ្លូវកាយផងហូបសម្រាកអិចសសាយហាត់ប្រានហើយកុំសូវ skip ដូចថាត្រូវម៉ោងណាហូបបាយត្រូវហូបកុំអត់ខ្លះហូបខ្លះនឹងធ្វើឲ្យប៉ះពាល់ដល់សុខភាពផ្លូវកាយនឹងវិញហើយគេងថ្ងៃនេះវាមានបញ្ហារឿងប្រព័ន្ធបច្ចេកវិទ្យាខ្ពស់ social media ច្រើនទៅរវល់លេងទូរស័ព្ទ Facebook YouTube អីច្រើនពេកធ្វើឲ្យប៉ះពាល់សុខភាពដែរហើយគេងមិនគ្រប់នេះជាបញ្ហាចម្បងមួយដែលធ្វើឲ្យសុខភាពផ្លូវកាយទ្រុឌទ្រោមមែនតើប៉ះពាល់ច្រើនមែនតើនឹងគេងអត់លក់ហើយរឿងខ្ញុំណាលើកពីផលប៉ះពាល់នៃការគេងមិនលក់នឹងបន្តិចទៅចាស់ធ្វើឲ្យបញ្ញាស្មារតីអត់រឹងមាំទេសឹកមើកសឹកមើកមីងមើងមីងមើងគេងគេងអត់គ្រប់ហើយធ្វើឲ្យបញ្ញាស្មារតីនឹងមិនលុះលាញទេអាចទៅជាជំងឺធាត់អាចទៅជាជំងឺ stress អាចទៅជាការកើតជំងឺឆេវឆាវវិបត្តិផ្លូវចិត្តទៅដោយសារគឺគេមិនលក់ហ្នឹងអាហ្នឹងតាមពេទ្យណាខ្ញុំគណនាសុខភាពមិននិយាយដោយខ្លួនឯងណាហើយមួយទៀតនោះរឿងប្រព្រឹត្តគ្រឿងស្រវឹងឯគ្រឿងញៀនឬក៏បរិយហ្នឹងក៏ប៉ះពាល់ខ្លាំងមែនតើខ្ញុំគិតថាបានអានអត្ថបទពីលោកវិជ្ជបណ្ឌិតមួយគាត់បានបញ្ជាក់ថាយុវវ័យដែលចូលចិត្តប្រព្រឹត្តគ្រឿងស្រវឹងនឹងអាចប្រឈមមុខនឹងកើតជំងឺទឹកនោមផ្អែមដោយសារប្រព័ន្ធការពីរាងខ្សែរាងកាយខ្សោយទៅធ្វើឲ្យអាជាតិស្ករនឹងឡើងខ្លាំងសម្ប័យក្មេងនឹងក៏កើតក្មួយខ្ញុំគណនាសម្ភារមួយប្រើគ្រឿងកំប៉ុងច្រើនក៏កើតជំងឺទឹកនោមផ្អែមឥឡូវប្រើថ្នាំរហូតដល់សប្ដាហ៍ហ្នឹងអញ្ចឹងទៅយើងប្រយ័ត្នប្រយែងដែរអាហ្នឹងខ្ញុំក៏និយាយពីរឿងភាពខ្សោយតាមផ្លូវកាយមួយទៀតខ្សោយផ្នែកសេដ្ឋកិច្ចអាហ្នឹងតកតងរឿងมันមានថវិកាគ្រប់គ្រាន់សម្រាប់ចិញ្ចឹមជីវិតអាហ្នឹងក៏យើងចាត់ទុកថាជាខ្សោយដែរចឹងចាំបាច់ត្រូវតែមានចំណេះដឹងជំនាញ
សម្រាប់ចំជីវិតមិនឲ្យខ្ជិលច្អោច្អោអ្នកខ្លះទៅក៏លេងសើចកាលពីនៅក្មេងអត់បងពេញរៀនសូត្រម៉ែឪខំឲ្យទៅរៀនទៅសូត្រទៅប៉ុណ្ណឹងមិនព្រមទៅដល់ចុងក្រោយខ្ញុំក៏ធ្លាប់ជួបខ្លួនឯងផ្ទាល់គាត់អ្នកបើកឡានទៅកង់ឡានគាត់ថាឬគាត់ស្ដាយក្រោយមែនតើដោយសារកាលពីនៅរៀននោះគាត់ធ្វើប្រហែសមែនតើខ្ជិលរៀនដល់ចុងក្រោយសុបិតាសសុបិតាទៅប្រឡងយល់license យកបានបើកបោហ្នឹងក៏អត់ចេះមើលអសមហ្នឹងជាអសគេនិយាយពីអីទៀតអឺវាជារឿងតាក់ទងទៅនឹងចំណេះដឹងចឹងបានចំណុចខ្សោយទី3ដែលខ្ញុំកណាថាភាពលើកមកហ្នឹងគឺខ្សោយផ្នែកចំណេះដឹងដែលជាបញ្ហាធ្វើឲ្យយើងអឺប៉ះពាល់ដល់ស្ថានភាពសេដ្ឋកិច្ចហើយក៏វារងឥទ្ធិពលទៅដល់បញ្ហាសុខភាពផងដែរសុខុមាលភាពក្នុងជីវិតនឹងបើមិនមានចំណេះចំណេះច្បាស់លាស់ទេនឹងអាចមានបញ្ហាអឺបញ្ហាដែលខ្ញុំគណនាភាពចង់សង្កត់ធ្ងន់ច្រើននឹងពីរឿងផ្នែកផ្លូវចិត្តខ្សោយផ្នែកសតិស្មារតីឬក៏ផ្នែកខាងគុណធម៌ដែលវាប៉ះពាល់ទៅវិញទៅមកឧទាហរណ៍ថាបុគ្គលនឹងឈឺច្រើនក៏នាំឲ្យស្ថានភាពផ្លូវចិត្តនឹងខ្សោយហើយបើចិត្តនឹងរវើរវាយគិតស្មុគស្មាញពិបាកច្រើនក៏ធ្វើឲ្យប៉ះពាល់ដល់ស្ថានភាពផ្លូវកាយអឺហើយចិត្តដែលខ្សោយនេះទោះបីជាអ្នកនឹងមានទ្រព្យសម្បត្តិច្រើនប៉ុណ្ណាក៏ដោយក៏អាចប្រឈមមុខនឹងភាពសោះក៏ក្រោះនៃជីវិតដែរខ្ញុំគណនាថាភាពធ្លាប់ជួបអ្នកដែលមានទ្រព្យសម្បត្តិអ្នកដែលកាន់ក្រុមហ៊ុន3 4 5ប៉ុន្តែមកត្អូញនៃជីវិតនឹងអត់មានន័យអត់មានខ្លឹមសារអីទាំងអស់ជីវិតនឹងហាក់ដូចជាសោះក៏ក្រោះបើយើងមើលពីខាងក្រៅទៅគាត់ហាក់ដូចជាហឺហាណាទ្រព្យសម្បត្តិទៅណាគេអមដំណើរគេជំរាបគូសួរគេសំពះប៉ុន្តែស្ថានភាពផ្លូវចិត្តគឺដណ្ដាមែនតើជឿធ្វើម៉េចយើដើម្បីរក្សាស្ថានភាពផ្លូវចិត្តនឹងឲ្យនឹងណូក្នុងកលៈទេសៈណាក៏ដោយបើទោះជាយើងមានទ្រព្យក៏ត្រូវមានស្មារតីរឹងប៉ឹងយើងមានទ្រព្យល្មមក៏មានស្មារតីរឹងប៉ឹងហើយយើងខ្សត់ខ្សោយឬក៏យើងឈឺក៏យើងមានស្មារតីយើងមិនឈឺក៏មានស្មារតីយើងរៀនតិចក៏យើងមានសុខភាពផ្លូវចិត្តល្អហើយយើងរៀនច្រើនក៏មានសុខភាពផ្លូវចិត្តល្អមិនប្រកាសថាអ្នករៀនសូត្រចេះដឹងច្រើននឹងមានស្ថានភាពផ្លូវចិត្តល្អទេអាចខឹងមួម៉ៅជេរបន្តិចវាយប្រពន្ធវាយកូនរហូតអ្នកខ្លះទៅឈ្លោះប្រកែកទាស់តែងគ្នាក្នុងគ្រួសារហ្នឹងមិនសូវជាបានសុខដែរទេប្រសិនបើមានតែទ្រព្យសម្បត្តិមានតែចំណេះដឹងប៉ុន្តែអត់មានភាពតិចតិជុំទៅតាមផ្លូវចិត្តហ្នឹងខ្វះនៅគុណធម៌សក្តិល្អហ្នឹងបើអញ្ចឹងបានជានៅក្នុងធម៌លោកឲ្យយើងព្យាយាមសាងសុខុមាលភាពផ្លូវចិត្តឬក៏គុណភាពផ្លូវចិត្តតាមរយៈការបង្កើនស្មារតីនៅក្នុងធម៌លោកប្រើពាក្យមួយថាសតិប្បដ្ឋានមានន័យថាការរលឹកដឹងចំពោះឥរិយាបថចំពោះដំណើរនៃជីវិតចំពោះស្ថានភាពចិត្តរបស់យើងគ្រប់ពេលវេលាគ្រប់កាលៈទេសៈទាំងអស់ហើយយើងឧទាហរណ៍មើលអ្នកខ្លះដែលសម្មស្មារតីខ្សោយមែនតើជួនកាលក៏មកខ្មាបងនៅអង្គហ្នឹងក៏ដើររកខ្មាដែរអឺជួនកាលវ៉ែនតានៅលើថ្ងាស់ចេះលើក្បាលចេះខំដើររកវ៉ែនតាឬក៏ថាមុនបងចូលទៅក្នុងកន្ទប់ចូលទៅដឹងតែចង់ធ្វើអីប៉ុន្តែស្រាប់ទៅចូលទៅភាំងហ្មងមិនដឹងជាចង់ទៅរកអីឬក៏អ្នកខ្លះទៀតយាយពីចាក់សោចេញពីផ្ទះនឹងចាក់ហើយនឹងអញមិញចាក់នៅត្រឡប់ទៅមើលទៀតតែភ័យបារម្ភព្រួយច្រើនអានឹង
ស្មារតីខ្សោយស្ថានភាពផ្លូវចិត្តនឹងមិនរងពឹងឬក៏ភ្លេចភ្លាំងច្រើនក៏បង្ហាញថាស្ថានភាពនឹងមិនរងពឹងដែរឬក៏ឆេវឆាវឬក៏ដូចថាឆាប់ភ័យឆាប់ slot នៅក្នុងរឿងរ៉ាវក្នុងជីវិតនឹងអភ័យតក់ slot ព្រួយបារម្ភជាពិសេសភ័យអាចវាបណ្ដាលមកពីអ្នកនឹងធ្លាប់មានបញ្ហាផ្លូវរាងកាយឧទាហរណ៍ឈឺឈឺក្រពះឈឺពោះវៀននឹងក៏នៅលើសម្លេងអីតិចក៏ភ័យដឹងថាភ័យនឹងមិនល្អដែរប៉ុន្តែនៅតែភ័យឬក៏អ្នកខ្លះដែលធ្លាប់កើតវះកាត់ហើយនឹងកាត់ប្រមាថអីចោលនោះក៏ឆាប់ឆេវឆាវដែរឬក៏អ្នកខ្លះដែលរងជួបប្រទះបញ្ហាគ្រោះថ្នាក់ក្នុងជីវិតនឹងបាត់បង់មនុស្សជាទីស្រឡាញ់ភ្លាមភ្លាមឧទាហរណ៍គ្រោះថ្នាក់ស្លាប់នៅភ្នែកអីចឹងទៅវា slot អញ្ចឹងលឺអីបន្តិចអីចឹងឆាប់ភ័យមែនតើបើសួរថាយើងអាចស្ដារស្ថានភាពផ្លូវចិត្តនឹងបានទេថានឹងយើងអាចស្ដារបានបើត្រូវការពេលវេលាត្រូវការមិត្តភ័ក្ដិជាទីពេញចិត្តរបស់យើងនឹងមានន័យថារមិត្តភ័ក្ដិណាដែលអាចជួយពង្រឹងស្មារតីផ្លូវចិត្តរបស់យើងឲ្យបានរឹងប៉ឹងយើងឧស្សាហ៍ស្ដាប់ឧស្សាហ៍ដាស់តឿនក្រើនរំលឹកខ្លួនឯងមានពេលធ្វើសមាធិរក្សាចិត្តនឹងកុំឲ្យវារត់តេនតាយគិតច្រើនពេកដែលចិត្តវាទន់ខ្សោយនឹងដោយសាររឿងយើងបដោយចិត្តឲ្យហោះហើរទៅតាមអារម្មណ៍ផ្ដេសផ្ដាសច្រើនពេកមិនសូវជាមានអ្នកណាមកការពារចិត្តហ្នឹងឯងអាត្មាចង់ឲ្យចង់និយាយថាចិត្តរបស់យើងអត់មានអង្គរៈការពារអត់មានកាមេរ៉ាសុវត្ថិភាពជួយមើលថាស្អីគេចិត្តនឹងវាដើរទៅណាឬក៏ស្អីគេដែលមកសួរសុខទុក្ខចិត្តចឹងខ្ញុំក៏ថាតែតើលើឧទាហរណ៍ទៅនៅផ្ទះរបស់អ្នកមានអីគេតែងតែដាក់កាមេរ៉ាសុវត្ថិភាពនៅខាងមុខឬក៏សន្តិសុខនៅខាងមុខផ្ទះដើម្បីត្រួតពិនិត្យមើលថាអ្នកណាមកចូលផ្ទះរបស់គេបើជាចោរបើជាមនុស្សអាក្រក់គេមកឲ្យចូលទេប៉ុន្តែចិត្តរបស់យើងនឹងតើមានកាមេរ៉ាសុវត្ថិភាពមានសន្តិសុខដែរឧទាហរណ៍ថាមានរឿងរ៉ាវស្អីដែលវាធ្វើឲ្យក្តៅក្រហាយដូចថារឿងនិយាយដើមគេរឿងអេចអូចរឿងចាក់ចុចអីហ្នឹងកុំសូវឲ្យវាចូលមកក្នុងគូក្បាលយើងច្រើនពេករឿងអកក់កក់កັບចាក់ជាបចោផ្ដាសាហ្នឹងកុំសូវឲ្យវាមកចូលក្នុងគូក្បាលយើងច្រើនពេកពីជីវិតរបស់យើងនឹងរងឥទ្ធិពលខ្លាំងពីអារម្មណ៍ដែលយើងយកមកចូលក្នុងគូក្បាលហ្នឹងអញ្ចឹងត្រូវមានស្មារតីមួយត្រួតពិនិត្យមើលភ្ញៀវមកលេងជីវិតរបស់យើងហ្នឹងបើសិនជាភ្ញៀវរឹងល្អល្អអាហ្នឹងយើងអាចអនុញ្ញាតឲ្យចូលមកឧទាហរណ៍ថាភាពស្រស់ស្រាយរស់រាយរឹងប៉ឹងការចេះសង្គ្រោះបញ្ញាស្មារតីស្ដាប់ធម៌ស្ដាប់អាមនុស្សល្អមនុស្សមានគុណធម៌ប្រសង់សភៅធម៌កសែតអប់រំចិត្តឬក៏អីអីហ្នឹងអាសាប្រមូលរឿងហ្នឹងមកទុកនៅក្នុងគូក្បាលរបស់យើងជាយើងយកគូក្បាលយើងជា library ល្អល្អដាក់សភៅព័ត៌មានល្អល្អដែរខ្ញុំក៏ថាពីប្រៀបធៀបទៅឧទាហរណ៍ទៅបើសិនជា memory យើងបើយើងឧស្សាហ៍ផ្ទុកមេរោគគូក្បាលយើង error ហើយ computer យើងហ្នឹងកាលណាយើងដោតអីផ្ដេសផ្ដាស់ flash អីមកពីណាវិញទៅវាឆ្លងរោគចូលក្នុង computer យើងឬក៏បើសិនជាយើងចេះតែប្រមូលព័ត៌មានឬក៏យើងគ្រាន់តែរូបថតយើងថតយើង4 10ប៉ុស្តអញ្ចឹងមកយើងមិនមែនចេះតែទុកក្នុងទូរស័ព្ទនឹងទាំងអស់ហើយយើង delete អាប៉ុស្តណាអត់ល្អល្អហ្នឹងចេញទុកតែប៉ុស្តណាល្អយ៉ាងណាក្នុងគូក្បាលយើងហ្នឹងក៏ដូចគ្នាដែរវាតើតែយើងចេះរក្សា memory ណាដែលល្អល្អហើយអា memory ណាមិនល្អទេ delete ចោលទេរឿងរ៉ាវយើងទុកជាបាត់វិសោធន៍ប៉ុណ្ណឹងកុំស្ពាយតាមខ្លួនយូរពេកតែស្ពាយវាសំពីសពងទៅមុខមិនឆ្ងាយទេអាហ្នឹងមួយនិយាយពីរឿង
របៀបរៀបចំចិត្តគំនិតនឹងឲ្យខួរក្បាលយើងនឹងវាសម្បូរដោយភាពស្រស់ស្រាយកុំឲ្យសម្បូរដោយភាពស្មុគស្មាញច្រើនហើយមួយទៀតស្មារតីការពារចិត្តអាមួយទប់ស្កាត់អារម្មណ៍ខាងក្រៅយើងមិនអាចមានសមត្ថភាពទប់ស្កាត់បាន 100% ទេឧទាហរណ៍ថាយើងជិះលូជិះកាត់លូទឹកស្អុយវាធំខ្លាំងណាស់យើងនៅក្បែរមនុស្សជួយចិត្តនិយាយដើមគឺយើងគង់ឮសំឡេងពេលខ្លះយើងអាចគេចបានក៏គេចទៅកុំសូវឆុងឆាំងកុំសូវនៅយូរយូរទៅវាអាចឆ្លងដែរឬក៏យើងនៅក្បែរអ្នកជក់ប្រៃហ្នឹងវាអាចដែរឬក៏យើងទៅនៅក្បែរអ្នកប្រកែផឹកហ្នឹងគេបបួលយូរយូរទៅយើងផឹកទៅតាមគេអញ្ចឹងដែរអានឹងបរិស្ថាន environment ហ្នឹងមានឥទ្ធិពលលើផ្នត់គំនិតរបស់យើងដែរប៉ុន្តែបើយើងរឹងប៉ឹងមិនអីទេប៉ុន្តែបើយើងទន់ខ្សោយអានឹងគេទាញយើងបានវាដូចជាស្លឹកឈូកយកទៅខ្ចប់ផ្កាម្លិះវាធំក្លិនផ្កាម្លិះបើយកទៅខ្ចប់ប្រហុកវាធំក្លិនស្អុយហើយអានឹងដោយសារយើងនៅក្បែរ environment នៅក្បែរបរិស្ថាននៅក្បែរមនុស្សប្រភេទហ្នឹងអញ្ចឹងបើយើងដឹងថាមនុស្សនឹងនាំទៅរឿងមួម៉ៅក្តៅក្រហាយនិយាយដើមអេកអូចាក់ចុចពីនេះទៅនោះហើយរឿងហៅអុចយើងឲ្យក្តៅឲ្យឆេះហ្នឹងយើងកុំសើនៅក្បែរមិនស្អប់ទេមិនយកម្នាក់នឹងជាសត្រូវទេប៉ុន្តែកុំសើនៅក្បែរម្នាក់នឹងពីព្រោះអបអធាននឹងមានអតិពលឬស្ថានភាពចិត្តរបស់យើងខ្លាំងណាស់ទាំងបានយើងបែរត្រឡប់មកវិញឧទាហរណ៍ថាបើនៅជាមួយអ្នកណាដែលរឹងប៉ឹងមានស្ថានចិត្តល្អស្ថានភាពផ្លូវចិត្តនឹងរឹងមាំយើងនៅអាសានៅក្បែរសាសួរនាំគេនាំទៅកន្លែងល្អល្អអញ្ចឹងទៅយើងទៅទៅវត្តទៅវាទៅធ្វើសមាធិអញ្ចឹងទៅវាមានពេលខ្លះគេទៅសុបាយហ្នឹងស្មាមដឹងឯងសម្រាប់ចិត្តខ្លួនឯងប៉ិនមកស្ដាប់ធម៌ឥឡូវហ្នឹងមានចំណុចល្អដែរដែលសារខ្ញុំគិតថាសមាភិបមកសហរដ្ឋអាមេរិកនេះនៅ Lowell Massachusetts ហ្នឹងមករយៈហ្នឹងឃើញថាអ្នកស្រុកនេះត្បិតថាជីវភាពអីគេអាចរស់បានសមរម្យប៉ុន្តែស្ថានភាពផ្លូវចិត្តហ្នឹងដូចជាមិនសូវជាខុសគ្នាពីស្រុកយើងប្រហែលដែរទេហើយខ្ញុំគិតថាភាពជួបអ្នកខ្លះហ្នឹងកើតវិបត្តិផ្លូវចិត្តសឹងតែខ្លាយទៅជាវិកលចរៈខ្លាយនៅស្រុកនេះអាកាំងនេះឲ្យតែរឿងមិនស្រួលផ្លូវចិត្តគេឲ្យតែថ្នាំភីច្រើនហើយក៏រងអតិពលទៅជារៀងសេសើសេសើសេសើអញ្ចឹងទៅជើងឃើញគេមកជួបទៅគេថាគេបានស្ដាប់ធម៌ទៅឬគេរំសាយផ្លូវចិត្តនឹងបានច្រើនគេរៀនលះរៀនកាត់កុំឲ្យស្មុគស្មាញទៅស្ពាយរឿងសម្ពីងសម្ពងតាមខ្លួនច្រើនពេកគេដូចថាមិនគិតច្រើនមិនស្មុគខ្លាំងទៀតទេរឿងណាស្អែកជួបរឿងអីដោះរឿងហ្នឹងមិនដេកកើតទុកមុនទេមនុស្សយើងភាគច្រើនណាដែលដេកកើតទុកមុនរឿងហ្នឹងតិចវាអញ្ចេះទៅតិចវាអញ្ចោះទៅប៉ុន្តែសួររឿងហ្នឹងមកនៅថានៅឯប៉ុន្តែដេកកើតទុកឲ្យហើយប្រោយអាហ្នឹងជារឿងគួរថ្នាក់មួយហើយអ្នកខ្លះទៀតមិនព្រមអនុញ្ញាតឲ្យអតីតកាលហួសទៅឯចេះតែស្ពាយចេះតែទាញអតីតកាលហ្នឹងមកតាមខ្លួនហ្នឹងវារឿងស្មុគស្មាញក្នុងជីវិតហ្នឹងខ្លាំងមែនតើជាងបានមានស្មារតីមួយតាមចិត្តរបស់យើងរហូតស្មារតីហ្នឹងយើងភាសាអង់គ្លេសហៅ mindfulness នៅក្នុងធម៌យើងហៅថាការចម្រើនសតិមានន័យថាការតាមដាននៅសកម្មភាពវាមានកាយានុបស្សនាស្ទឹកថាមានន័យថាតាមដានសកម្មភាពផ្លូវកាយគ្រប់ឥរិយាបថទាំង4ដេកដើរឈរអង្គុយទៅណាព្រះអង្គសំដាយរហូតដល់ថ្នាក់បើយើងអង្គុយយើងមានស្មារតីអង្គុយយើងដើរយើងមានស្មារតីដើរយើងដឹងថាយើងដើរយើងចូលបន្ទប់ទឹកយើងស្លៀកពាក់យើងបន្ទោបងម៉ូតលិមួកហ្នឹងគឺមានស្មារតីតាមខ្លួនរហូតវាមានបញ្ហាសុខស្មុគស្មាញច្រើនណាស់សុខបច្ចុប្បន្ននេះហូបបាយបើកទូរស័ព្ទហើយទូទស្សន៍បើកមើលដែរហើយបើអានសៀវភៅមាន Facebook ផងមាន Telegram ផងមាន Instagram ផងមាន YouTube ផងទិញទុងតាំងទៅអាហ្នឹងភាសាបច្ចេកទេសឥឡូវគេហៅ multitask
មានន័យថាការងារវាច្បូកច្បល់ហើយអានឹងជារឿងមួយគ្រោះថ្នាក់ដល់ស្ថានភាពផ្លូវចិត្តខ្លាំងណាស់ទោះជាក្នុងការស្រាវជ្រាវរបស់អ្នកវិទ្យាសាស្ត្រក្តីក្នុងពុទ្ធសាសនាក្តីក្នុងពេលតែមួយចិត្តគិតបានតែរឿងមួយហើយបើចិត្តហ្នឹងយើងទម្លាប់វាឲ្យត្រឡប់ដលិនបាយបិនបាយបាទទេធ្វើការងារក៏បានមិនបានសម្រេចទេឧទាហរណ៍ថាអ្នកធ្វើទូរស័ព្ទ iPhone នេះ Steve Jobs នេះតម្រូវតែគាត់អាចធ្វើអញ្ចឹងបានគាត់ជាមនុស្សចូលចិត្តធ្វើសមាធិហើយគាត់ទៅរៀនសមាធិនៅប្រទេសឥណ្ឌាគាត់កាន់ពុទ្ធសាសនាដែរហើយផ្នត់គំនិតដែលល្អល្អភាគច្រើនគាត់រកនៅក្នុងទីស្ងាត់មិនសូវរកនៅក្នុងទីច្បូកច្បល់ច្រើនទេយើងអាចបានគំនិតពីការពិភាក្សារួមប៉ុន្តែបញ្ញាញាណភាគច្រើនបានមកពីការត្រិះរិះពិចារណាខាងក្នុងច្រើនអញ្ចឹងបានសមាធិជាឱកាសមួយវឹកហាត់ចិត្តឲ្យស្ថិតនៅក្នុងអារម្មណ៍តែមួយឧទាហរណ៍ថាបើតាមដានខ្យល់ដកដង្ហើមចេញខ្យល់ដកដង្ហើមចូលខ្យល់ដកដង្ហើមចេញខ្យល់ដកដង្ហើមចូលមិនប្រឹងទេខ្យល់ដកដង្ហើមតាមធម្មតាប៉ុន្តែយើងមានទួលនទីតាមដានចេញចូលអញ្ចឹងទៅវាហាមឃាត់ចិត្តមិនឲ្យគិតរឿងផ្សេងៗហើយមនុស្សយើងដែលកើតទុកច្រើននឹងដោយសាររវើរវាយចិត្តនឹងច្រើនបដោយចិត្តនឹងឲ្យហោះហើរទៅកន្លែងផ្សេងៗនឹងច្រើនហើយតែបដោយទៅវាខ្លាយទៅជាទម្លាប់រហូតដល់ថ្នាក់យើងប្រកបជាលីវាលែងបានយើងចង់ដេកក៏យើងដេកមិនលក់ដែរវាគឺថាវាឲ្យវិលហ្មងម៉ាស៊ីនគូក្បាលហ្នឹងយើងចង់ដេកក៏ដេកមិនលក់ដែរយើងទម្លាប់វាអញ្ចឹងបាននៅក្នុងធនហ្នឹងលោកឲ្យមានស្មារតីបែងគិតទៅណាអញទៅតាមអ្នកទៅតាមហ្នឹងគឺសតិភាសាបាលីភាសាខ្មែរយើងឬក៏ភាសាសំស្ក្រឹតគេហៅស្មារតីហ្នឹងឬអង់គ្លេសហៅ mindfulness ហ្នឹងតាមដានដូចអង្គរៈអញ្ចឹងតាមដានមេអញ្ចឹងមើលមេដើរទៅកន្លែងលូមានកន្លែងណាមានគ្រោះថ្នាក់គឺទាញមេមកវិញអត់ឲ្យជួបគ្រោះថ្នាក់អីយ៉ាងណាចិត្តហ្នឹងឧទាហរណ៍បើវាខឹងអូដឹងថាចិត្តអញខឹងបើវាច្នៃអូចិត្តអញច្នៃណាស់ណែតាមដានអញ្ចឹងដឹងណាមានអ្នកមួយត្រួតពិនិត្យខ្លាចជា monitor អ្នក police officer ជាអ្នកតាមដានចិត្តហ្នឹងថាណែចិត្តអញខុសហើយខឹងគេណែចិត្តអញខុសហើយច្នៃគេណែចិត្តអញខុសហើយគិតច្រើនណាស់ភ័យរឿងអនាគតហ្នឹងខុសហើយណែណែឯងស្ដាយក្រោយចិត្តឯងស្ដាយក្រោយហ្នឹងខុសហើយទាញវាមកវិញឲ្យវាទៅមួយផ្លែតអញ្ចឹងណាទាញយូរវិញហើយវាទៅទៀតហើយហើយទាញទៅហើយវាទៅទៀតហើយហើយធម្មតាចិត្តហ្នឹងវាអញ្ចឹងតែយើងបដោយវាយូរទៅមិនងាយទម្លាប់មកវិញបានវាដូចជាច្រេះអញ្ចឹងណាយើងដាក់នៅក្នុងដែកនៅក្នុងទឹកយូរហើយវាកើតច្រេះយើងមិនអាចយកស្អីទៅកោសបន្តិចហើយស្រាប់តែឈូសឆេះអស់ហើយអត់បានទេអញ្ចឹងត្រូវការបទាញវាមកវិញអានឹងជាចំណុចមួយដែលខ្ញុំកណ្ដាលថាភាពចូលរួមជាបលពីរឿងតាមដានចិត្តនឹងមានបលិសជួលសន្តិសុខដើម្បីការពារចិត្តនឹងហើយនឹងអរិយាប័ត្រទាំង4មានពេលតាមដានចិត្តក៏តាមដានចិត្តចឹងហ៎អូចិត្តនឹងល្អចិត្តនឹងអូចិត្តនឹងចង់ជួយសង្គ្រោះអ្នកដទៃក៏ដឹងដែរមិនមែនចិត្តល្អអត់ដឹងទេណាចិត្តល្អក៏ដឹងដែរបើនិយាយពីរឿងថានៅក្នុងសង្គមអាមេកាំងអីយើងធ្វើត្រូវច្បាប់ក៏យើងដឹងថាយើងធ្វើត្រូវច្បាប់យើងធ្វើខុសច្បាប់ក៏យើងដឹងថាធ្វើខុសច្បាប់ដែរមែនអត់ដឹងទេត្រូវច្បាប់មិនឧទាហរណ៍ថាយើងបើកទៅវាមិនហ៊ូស្ពីតហ៊ូលបឿនបើកទៅវាមិនចំភ្លើងក្ហមអីចឹងទៅឧទាហរណ៍មិនបើកហ៊ូភ្លើងក្ហមគេអីចឹងទៅអាហ្នឹងយើងដឹងថាអាហ្នឹងត្រូវច្បាប់ហើយយើងដឹងថាណាខុសច្បាប់ចិត្តយើងក៏អញ្ចឹងដែរបើឧទាហរណ៍ថាចិត្តនឹងវាល្អញញឹមរស់រាយរាក់ទាក់មានសទ្ធាមានទឹកចិត្តជ្រះថ្លាចង់មកវត្តចង់មកវាហ្នឹងដឹងថាអូចិត្តអញដើរក្នុងផ្លូវត្រូវក្នុងផ្លូវល្អដឹងអញ្ចឹងទៀតដឹងហើយចាក់ជីចាក់ទឹកបន្ថែមឲ្យភាពល្អក្នុងចិត្តនឹងរីកធំធាត់ឡើងហើយបើវាគិតរឿងខុសរឿងច្នៃរឿងស្អប់រឿងខឹងរឿងគុំរឿងអីគេនឹងដឹងថាអូចិត្តអញដើរផ្លូវខុសវាឧទាហរណ៍ថាយើងបើកឡានលឿនពេកអញ្ចឹង150គីឡូក្នុង1ម៉ោងយើងអូលឿនណាស់គ្រោះថ្នាក់អញ្ចឹងចាប់ផ្ដើមជន់ហ្វ្រាំងយ៉ាងណាចិត្តនឹងក៏អញ្ចឹងដែរអានឹងជាផ្នែកចិត្តមួយទៅក្នុងធម៌លោហិតចិត្តតានុបស្សនាស្តប់ឋានមានជ្រៅជាងនឹងទៀតរហូតដល់លះអត្តាការប្រកាន់ខ្លួនអីទៀតទៅខ្ញុំគិតថាភាពមិនបានលើកមកក្នុងទីនេះទេ
ទុកឱកាសឲ្យបងប្អូនសិក្សាបន្តទៅទៀតចុះប៉ុន្តែជាថ្នាក់ដំបូងនឹងគឺថាមានអង្គរៈការពីចិត្តហ្នឹងហើយសកម្មភាពផ្លូវកាយដេកដើរឈរអង្គុយនិយាយស្ដីហ្នឹងឲ្យមានស្មារតីនៅក្នុងខ្លួនយើងកុំឲ្យស្រាប់តែអង្គុយនៅក្នុងថ្នាក់ភ្នែកស្លើចឹងទៅប៉ុន្តែមិនដឹងទៅណាទេទៅគិរីរុំទៅកោះពេជ្រទៅណាទេចិត្តហ្នឹងតេនតាយចឹងទៅហើយរៀនចូលទេអ្នកអញ្ចឹងភ្នែកស្លើស្លើនឹងdaydream ហ្នឹងដូចថាទៅហើយតេនតាយទៅមនុស្សបាត់បង់ព្រលឹងព្រលះអស់ខ្មែរយើងគេនិយាយអញ្ចឹងវាបាត់ព្រលឹងបាត់ព្រលះទៅណាអស់ហើយវាភាំងភាំងអញ្ចឹងបានព្រះអង្គថាព្រះអង្គសូម្បីតែយកដៃហ្នឹងក៏ឲ្យមានស្មារតីថាយើងយកដៃហើយចូលបន្ទប់ទឹកហ្នឹងក៏មានស្មារតីថាយើងចូលបន្ទប់ទឹកហើយរងថ្ងៃនឹងចូលបន្ទប់ទឹកនឹងកាន់អាទូរស័ព្ទនឹងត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 ឹងនឹងមិនដឹងតើខ្លួនឯងចូលបន្ទប់ទឹកផងអ្នកខ្លះទៅវាវិញមន់អស់ទៅហើយនឹងខ្សោយស្មារតីមែនទែនអញ្ចឹងបានណាធ្វើការងារណាមួយឲ្យប្រកបជាមួយនឹងកុំឲ្យរឿងនឹងយើងវិញស្មារតីច្រើនពេកខ្ញុំគិតថាភាពនឹងអាចឆ្លើយសំណួរខ្លះបើបងប្អូនយើងមានសំណួរបោះមានសំណួរអីទេបងប្អូនណាអញ្ចឹងខ្ញុំកណ្ដាលសុខភាពបន្តបន្តិចទៀតចាស់បើបងប្អូនអាចមានសំណួរអាចសួរបានខ្ញុំកណ្ដាលនឹងអាចចូលរួមដល់ស្រ័យហើយយើងមិនអាចសង្ឃឹមថាស្ដាប់ធម៌ម្ដងរៀនធម៌ម្ដងធ្វើសនាសមាធិម្ដងអាចធ្វើឲ្យចិត្តនឹងរឹងប៉ឹងឡើងវិញមិនអាចបានទេបើឧទាហរណ៍ថាយើងឈឺជំងឺ20ឆ្នាំហើយហើយយើងទើបដាក់ថ្នាំមកគ្រប់មិនគុំសង្ឃឹមថាអាចព្យាបាលបានតើវាត្រូវការពេលវេលារួយរឿយប្រចាំយើងមានស្មារតីស្ដាប់ធម៌សែបគប់សប្បុរសអានសភៅធម៌ហើយបើឧទាហរណ៍ថាស្ថានភាពផ្លូវចិត្តនឹងវាធ្ងន់ធ្ងរពេកស្ថានភាពផ្លូវចិត្តធ្ងន់ធ្ងរពេកវាអាចតាក់ទងទៅនឹងសម្ពាធផ្លូវចិត្តនឹងឧទាហរណ៍ថាបើការទទួលខុសត្រូវនឹងធ្ងន់ពេកមុខរបរ4 5តឯងហែកពុនតឯងសម្រាប់ចិត្តតឯងស្អីក៏តឯងទាំងអស់អានឹងធ្ងន់ធ្ងរហើយអានឹងត្រូវតែហ៊ានដាក់ខ្លះឲ្យអ្នកដតីកុំស្ពាយទាំងអស់ស្ពាយទាំងអស់ងាប់ទាំងខ្លួនឯងនឹងទៅទៀតมันអាចបានសក់បានទេចឹងហ៊ានទម្លាក់ខ្លះអាត្មាជួបច្រើនគ្នាដែរអ្នកដែលមានមុខរបរការទទួលខុសត្រូវច្រើនមែនតើនឹងគាត់ថាពិបាកស្មុគស្មាញមុខរបរ business 4 5ហ្នឹងគាត់ត្រូវតរេត្រូវតពុនម្នាក់ឯងអាត្មា question គាត់វិញសួរគាត់វិញថាលើរវាងសុខុមាលភាពជីវិតរវាងសម្រាប់សុភមង្គលក្នុងគ្រួសាររវាងសេចក្តីសុខតាមផ្លូវចិត្តជាមួយនឹងលុយឥឡូវយើងរើសយកមួយណាតើយើងសុខចិត្តចង់បានលុយហើយយើងមកដេកកើតទុកនៅផ្ទះមូម៉ៅនៅផ្ទះអញ្ចឹងវាមានតម្លៃអត់រវាងសុខុមាលភាពជីវិតហើយនឹងលុយតើយើងយកមួយណាអាត្មាមិនបដិសេធថាលុយមិនលុយសំខាន់ទេលុយសំខាន់នៅក្នុងជីវិតប៉ុន្តែសួរថាតើយកលុយនឹងមកដើម្បីអីដើម្បីឲ្យជីវិតបានសុខឯងប៉ុន្តែជីវិតនឹងវាមិនបានសុខទេយើងយកមកធ្វើអីអញ្ចឹង balance ទៅឲ្យរែកឲ្យស្មើគ្នាទៅយើងរកលុយតាមលទ្ធភាពដែលយើងអាចធ្វើទៅបានបើយើងនិយាយពីរទេះវិញណាឬក៏ឡានវិញឡានយើងដាក់បាន10តោនស្រាប់តែយើងចង់បានច្រើនដឹក20តោនហើយហ្នឹងមានរឿងអីថាឡានមិនបាក់ហើយឡានបាក់តើឡានបាក់គ្រោះថ្នាក់ហ្មងអាហ្នឹងទៅមុខលែងហួចហើយអញ្ចឹងអាត្មាថាមានយោម្នាក់នោះគាត់ច្រើនពេកសម្ពាធការងារច្រើនពេកគាត់កើតជារោគ stress ស្មុគស្មាញទៅព្យាបាលពេទ្យសិង្ហបុរីក៏មិនជាពេទ្យថៃក៏មិនជាគេឲ្យយោបល់ដូចគ្នានឹងដែរគេថាបើនៅតែអញ្ចឹងមិនអាចអ្នកណាជួយបានបើនៅតែរែកពុនសម្ពីងសម្ពងខ្លាំងពេកអញ្ចឹងគេថាពេទ្យណាថ្នាំបណ្ណាក៏ជួយបានដែរ
à nâng chăm mạch thở tên chân không thoát có hình chân này bùa ca và thân à chọn bán hù hai tì xa mặt tập hiệp đầy dương bán đầy dương miên là nâng chì hư khu thân à đó sau khu phiệp khá lắng à cắt bằng thoi khá bờ sẽ than phiệp lời chất nâng thương thương cùng cùng kết thật tích ọ lùi tích khá tích bóng đó vì cùng khá vì cùng bóng bán là bởi dương miên vì bắt lời chất nâng ngay dương khá lắng chìa ngả lùi nâng được điện chân tờ là dương bây giờ bây giờ hơi bờ chư phùa tham phép lời chết có đẹp tông tình đường sọc phép lời cài đây nè đại miên chùm ngư chìa chăm chìa chân trái rư có chương tích phây á để ư anh bù chư tích mà đi tơ u chư dù ai mơ tơ ruộm dù thế à nâng còn nóm ơi bắt bóng cầm lăng và lén thứ cách ca nghĩa ấy của tôi mà rồi tại sao cứ tập bị chư chân tới hay tại sao pay mùi tiết chẳng đây phải nhà mà đây hay mình bán sọc kệ nhưng bờ miền chủng ngữ chẳng bạch thở tập chị bá hay thở phép luôn anh thằng chư ấy phía ba nâng tới hơi bởi phía ba chia cổ pro mà phía ba mà chia nâng thương mấy cái gì vật nâng chẳng vì miên à chất khâu nâng vì chết là màu phép ưu để họ thà chứ mùi đó là bê chạp đám ư tích ngọp tư ư tích ở dụ khai ư mà tư mà dụ mình về thế à chứ hà sập phía rồi à phây nâng á bố cầm lăng lươi chư nâng mà phây xam xài sắp phía rồi tiết chạp tờ mà thầm mà thọp chụp chùm mùi ôn sầy mình nẹ quạt hiện sáng năm tỷ bí riêng sâu trong bị khám mê máu mình chỉ ấy tiếp bê mùi nâng mình sao chỉ xuống luôn có tờ bình nật tờ đó tờ bình nật tớ vừa ạ có xa lấy quạt đại nô quạt kê bình nật thạc quạt mình chìm ngư gọng xe còn đã lưu thạc luôn anh cả chứng ngư con xe búp chạp đá mong anh ở sân khâm hai chỉ vượt anh miền này chết tê mơ tơ anh chết ngọp hai mà tất khỏi còn nâng slap tờ à chứ tạm bất đấy chư dùm ngư nâng mến tùm chư ở lời chư dù hai bên này hát ấy của mình bơm slap dù hai thà vì ọt bộ xóm chứ mũi nâng à phía phê khai sản phía phê chạy đấy chứ bạn này nhưng cần là thật phía chết tập à xa lược máu thắp bởi chứ cho hãy tớ phía ba hãy cùng bốc nâng à phây mới tiết chân bàn nè thầm à thật an advice bà bẹt nâng gọi thầm thầm bì mốc đại thầy cho mùi nâng chùm ngư group of page thầm chùm ngư ấy có đây thầy cả thầm bì mốc nâng cứ tìm mùi thầm định lụ mẹ lếp thầm định lụ ấy nà thật bởi chư thơ mách thở đê ở lụa đê ở khốp vô á đê mình khốp nâng ấy thua ở chư nâng côn nâng pi côn nâng bay thải mà nâng tì mùi tì pi cư sơ bài chặt áp hay áp rùi áp mọc xa mai nhà mua mà nâng thua ở chùm ngư nâng cắn tới thông ngôn thông ngồi chân nhung gà mà phép lựa rương mùi chá rương chạy sát anh còn sơ nhung gà mà phép nơi bởi nhà xa nâng hình chọc thạc master hay bạn chỉ ác sao quạt đại nô quạt kê bình nật tức hơn dùng cái công xe state 4 cầm rật tị buôn hay bạn nó quạt dùl quạt sạp thô sạp a quạt chạp bạc đa âm thả bởi chư của chư ta thơ mấy chả nâng vì đó là thả nằm phía bạn nâng ấy dương ọt đắng quạt chạp bạc đa âm châu rùm sạc khá sạ lá vì sạc phía phơi chất sạc khá sạ lá dùm ngư mà hà đi tàu quạt tàu hoa ngay sơ ngay tiên nâng tự ách bật tiếp hay miền support bị khổng của xa chung vinh khuôn nâng cứ lược tắc chặt quạt ai quạt tàu bẹt ai quạt màu quạt hiến sô thô á à lấy chạy thân nam kì mô chú sợ hay bần là một là ngày nhấm làng xô hắn ngày nâng chạy lược tì phèm ngày nâng chạy lược tì vừa mùi bằng hoa nâng khổng Facebook ở dưỡng khơi anh tiện chân vì mình ai tha sẽ bài chất tới thưa ở chùm ngư nâng chia vì ai chui ở chạp chia bất này vì ai biên tê na đó tê có vì thở tơ tơ bất này vì tơ có tơ tơ vì mình miên chìm yêu từ khoát mạch bàn ở lỡ đầu viên chư cả tục hay mình chư sẽ bài chất dương rơi hiểu mùi nà à nâng dương nè rơi hiểu tới nơi Lowell Massachusetts nấy miên nhôm sầy mình nè bệt kì phép tha quạt nâng cả công xe kì xoắn kì phép tha bê vừa lì rú miên bê mặc bà mùi khai
បងឡើយគាត់ថាអស់សង្ឃឹមហើយមានន័យដឹងជីធ្វើអីទៀតទេព្រោះ6ខែត្រូវស្លាប់ចឹងគាត់អស់កម្លាំងលីងចឹងគាត់រើអីវ៉ាន់ចុះរើអីវ៉ាន់ឡើងបានជួបកសែតធរលោកគ្រូកែមនិតបុស្សវូហ្នឹងគឺស្ដាប់តែចេះស្ដាប់តែព្រោះដូចថាវាអស់ន័យអីទៀតហើយជីវិតហ្នឹង6ខែទៀតស្លាប់អត់គាត់ស្ដាប់ទៅគាត់ចាប់ផ្ដើមស្វែងយល់ពីជីវិតទៅជីវិតនឹងវាមិនទៀងវាជាទុក្ខជាអនត្តាប្រែប្រួលផ្លាស់ប្ដូរមិនឋិតនៅក្រោមការបង្គាប់ហើយកុំសូវកាន់កុំសូវហួងហែងកុំសូវចង់បានអីដូចយើងចង់ពេលចេះតែរៀនលះរៀនកាត់គាត់សប្បាយគាត់ស្រស់ស្រាយទៅឥឡូវនឹងរស់នៅបាន11ឆ្នាំហើយអត់ទាន់ស្លាប់ទេអាហ្នឹងវាអាចថាកម្លាំងចិត្តនឹងវាមានឥទ្ធិពលទៅលើកម្លាំងកាយដែរអញ្ចឹងបាននៅក្នុងហេតុដែលនាំឲ្យមានអាយុខ្លីរបស់ពុទ្ធព្រះអង្គសម្ដែងទី1ដបងគេហ្នឹងគឺថាមនុស្សហ្នឹងកើតទុកច្រើនមិនចេះធ្វើខ្លួនឲ្យសុបាយមួម៉ៅតុកសិចបាក់ចិត្តអាហ្នឹងឆាប់ស្លាប់ឆាប់ចាស់ឆាប់ស្លាប់ហើយនៅក្នុងធុកនៅក្នុងភាសាខ្មែរយើងគេហៅខ្មែរយើងតែម៉េចមនុស្សឈើបៀមទឹកឆាប់ពុកមនុស្សបៀមទុកឆាប់ស្លាប់ហ្នឹងដោយសារតែយើងចេះតែស្ពាយរឿងស្មុគស្មាញនឹងក្នុងខ្លួនច្រើនពេកជាសំបីតែឈឺនៅក្នុងធម៌លោកហៅថាវេទនីអនុបាសនាស្ទឹបថាសំបីតែឈឺនឹងក៏ព្រះអង្គឲ្យតាំងចិត្តថាអាចទៅជាឱកាសសម្រាប់បង្កើនស្មារតីបានដែរឈឺដៃឈឺជើងឈឺខ្នងឈឺជំងឺអីចឹងទៅមានសុខវេទនាមានទុក្ខវេទនាអញ្ចឹងគាត់ថាអូនេះទុក្ខវេទនាកើតតែនេះសុខវេទនាកើតតែហ្នឹងវាកើតធម្មតាអញ្ចឹងជីវិតហ្នឹងវាមានពេលខ្លះជួបសុខពេលខ្លះជួបទុក្ខជារឿងធម្មតាអញ្ចឹងអាហ្នឹងសូម្បីតែអញ្ចឹងណាក៏អាចជាទីតាំងនៃការចម្រើនស្មារតីបានដែរខ្ញុំគិតថាសាកមើលឲ្យលោកមានសំណួរបើមានសំណួរអីគេនៃហ្វាញ់គុំគុណកណាមានបញ្ហាចិត្តចេះតែគិតច្រើនហើយពិបាកគ្រប់គ្រងណាស់អាហ្នឹងវាអាចទម្លាប់មកយូរហើយធ្វើឲ្យយើងគិតច្រើនហ្នឹងហើយបើគិតច្រើនក៏គិតច្រើនដែរកុំទៅខ្វល់កុំទៅមួម៉ៅជាមួយវាអាចិត្តហ្នឹងប៉ិនតែគ្រាន់តែជួលសន្តិសុខមួយតាមដានវាបើឲ្យគិតច្រើនអូចិត្តគិតច្រើនហើយទាញមកវិញហើយទីទៀតវាទៅទៀតហើយក៏ទាញវាមកវិញមកហើយទីទៀតវាទៅទៀតវាហាក់ដូចជាថាយើងចាប់ត្រីបោះលើគោកចឹងណាវាបកាច់ប្រកិនហ្មងវារត់ទៅរត់ទៅទឹកវិញហើយអាចិត្តហ្នឹងវាទម្លាប់តែបកាច់ប្រកិនវាទម្លាប់តែនៅគិតញ៉ៃញ៉ៃតែតែហ្នឹងវាចេះតែទាញណាបើយើងកុំមួម៉ៅកុំតុកស៊ីកអើបើវាគិតច្រើនបើវាភ័យក៏ភ័យប៉ុន្តែដឹងថាភ័យហ្នឹងចិត្តអញភ័យបើចិត្តហ្នឹងល្អក៏ដឹងទៀតមានស្មារតីចឹងឬយូរយូរទៅយើងคลายទៅជាម្ចាស់ចិត្តដែរស្មារតីហ្នឹងជាអ្នកតាមដានចិត្តជាអ្នកហ្គាយជាហ្គាយរបស់ចិត្តដែរពេលខ្លះវាដើរផ្លូវខុសចឹងហើយទាយវាមកវិញមកមិនអីទេអឺនេះសួរថាតើនេះវិសັດថាសេសីវថាតើត្រូវធ្វើដូចម្ដេចដើម្បីចិត្តក្លាហាននឹងរឿងមន់មិនភ័យមិនញ័រអឺរឿងភ័យញ័រវាអាចថាមកពីរឿងមួយយើងចេះមិនប្រកបវាអាចថាទី2រឿងយើងមិនឧស្សាហ៍ទម្លាប់មកឧទាហរណ៍មកបង្រៀនឬក៏មកនិយាយក្នុងថ្នាក់អញ្ចឹងយើងអត់ធ្លាប់អញ្ចឹងយើងភ័យហើយភ័យមួយទៀតវាអាចរឿងមកពីជំងឺកើតជំងឺខ្លះក៏នាំឲ្យឆាប់ភ័យឧទាហរណ៍ជំងឺក្ពះជំងឺពោះវៀនជំងឺអីអញ្ចឹងវាឆាប់ញ័រអញ្ចឹងមកអាហ្នឹងវាអាចប៉ះវាអាចមានផលប៉ះពាល់ហើយប៉ុន្តែជាទូទៅបើឧទាហរណ៍ថាយើងចេះដឹងអីឡើងមកនិយាយឲ្យញើមញែមធម្មតាប្រាប់ខ្លួនឯងថាបើភ័យទៅអាចេះហ្នឹងវាបាត់ចេះវិលេចេះទៅទៀតហើយអញ្ចឹងឡើងមកនិយាយទៅហើយជួបអ្នកណាញញមញញមរស់រាយទៅកុំភ័យកុំញ័រពេកហាអឺ
នេះឈ្មោះសេងបរមីនេះសួរថាតើធ្វើម៉េចដើម្បីឲ្យមនុស្សម្នាក់គិតរឿងវិជ្ជមានមកវិញអាហ្នឹងថ្មដូចថ្មលើកមកពីមុនហ្នឹងថាយើងត្រូវមានស្មារតីមួយតាមដានអារម្មណ៍ដែលយើងយកមកចូលក្នុងគូក្បាលបើយើងនិយាយពីរឿងបើយើងប្រើកុំព្យូទ័រវិញយើងប្រយ័ត្នប្រយែងរឿង flash ដាក់ចូលក្នុងកុំព្យូទ័រយើងបើយើងសិនជា flash នឹងមានមេរោគវាធ្វើឲ្យកុំព្យូទ័រយើងឆាប់ខូចចាស់អញ្ចឹងតើយើងមាន antivirus រៀងខ្លាំងតិចគូក្បាលនឹងទៅមានស្មារតីរៀងខ្លាំងតិចអញ្ចឹងមួយប្រយ័ត្នប្រយែងរឿងអ្វីដែលយើងយកមកចូលក្នុងគូក្បាលតាមរយៈភ្នែកអានតាមរយៈតិចស្ដាប់តាមរយៈញ័យឲ្យយើងញ័យអីហ្នឹងកុំសើញ័យរឿងអេអូចាក់ចុចក្តៅក្រហាយច្រើនពេកហើយសម្បីអាគិតក្នុងខួរក្បាលយើងនេះអាហ្នឹងបិទភ្នែកបិទច្រមុះបិទត្រចៀកបិទមាត់ហើយក៏នៅតែគិតចេញណាអាហ្នឹងក៏ថាប្រយ័ត្នប្រយែងនៅឧទាហរណ៍ថាចេះតែមានវិបដិសារីស្ដាយក្រោយបន្ទោសខ្លួនឯងបន្ទោសអ្នកនេះបន្ទោសអ្នកនោះខំតែចេះទេបើមិនចឹងមិនអីទេអីចេះចេះចោះចេះចឹងទៅអានឹងកើតទុកហើយចឹងតើប្រយ័ត្នប្រយែងនេះកុំសើនាំរឿងខ្មោចព្រាយវិសាចពីអតីតកាលនឹងមកលងខ្លួនឯងនឹងខាងពេកហើយក៏កុំសើដេកកើតទុកឲ្យហើយមនុស្សយើងនឹងចូលចិត្តដេកកើតទុកឲ្យហើយលោកគ្រូអក្យក៏ធ្លាប់លើកមកដែររឿងនឹងវាមិនទាន់មកទេប៉ិនតិចអញ្ចេះទៅតិចចុះទៅដេកកើតទុកឲ្យហើយថ្មនិយាយនេះមិនមិនឲ្យយើងរៀបចំផែនការអនាគតទេរៀបចំចង់ធ្វើនេះចង់ធ្វើនោះចង់បានប៉ុណ្ណេះចង់បានប៉ុណ្ណោះប៉ិនឯងមានពីណាដែលដឹងរឿងកើតឡើងក្នុងថ្ងៃស្អែកបានអត់ដឹងទេអញ្ចឹងប្រាប់ខ្លួនឯងថាតើរៀបចំមកប្រឹងហើយបើថ្ងៃស្អែកជួបរឿងអីដោះស្រាយរឿងហ្នឹងទៅរឿងល្អក៏ទទួលរឿងមិនល្អអាហ្នឹងធ្វើម៉េចជីវិតហ្នឹងវាអញ្ចឹងវាដូចជាយើងជីឡានលើផ្លូវហ្នឹងវាមិនមែនស្មើឆេញរហូតណាវាក្លីកលុកកលាក់អញ្ចឹងអាហ្នឹងជារឿងធម្មតាអញ្ចឹងយើងទៅខាត់ទៅหาមិនបានអញ្ចឹងតោះប្រាប់ខ្លួនឯងអញ្ចឹងអាហ្នឹងទើបយើងមិនសូវមានបញ្ហាស្មុគស្មាញខ្លាំងបើមិនអញ្ចឹងយើងស្មុគស្មាញហើយអូមានអ្នកសួរអង្គនៅរដ្ឋណាឥឡូវអាត្មានៅកាលីហ្វូនីយ៉ានៅ Long Beach បាទមកសម្រាប់នៅវត្តសន្សំកសលនៅ Long Beach ហ្នឹង3-4ថ្ងៃហើយត្រូវត្រឡប់ទៅខ្មែរវិញបាទណែនមានជាចិនដា Purple នេះទៅតាំងពីបានស្ដាប់ធម៌មករៀងបានស្ងប់ចិត្តច្រើនបាទរឿងល្អបាទខ្ញុំកាន់ថាភាពសង្ខេបមកវិញទៅចាស់មើលមិនបានវាដាច់ហើយបាទសង្ខេបមកវិញទៅចាស់ថានៅក្នុងជីវិតនេះដើម្បីឲ្យរឿងប៉ងខ្ញុំកាន់ថាវាអាចសង្ខេបមកក្នុងក្របខ័ណ្ឌ4ទី1មានសុខភាពល្អសុខភាពផ្លូវកាយនិងរឹងមាំតាមរយៈចេះហូបចេះគេងជាអក្សរសាយបានធំទៅអាហ្នឹងមួយទី2ស្ថានភាពចំណេះដឹងអាហ្នឹងចាំបាច់ត្រូវប្រឹងប្រែងរៀនសូត្រមានចំណេះជំនាញចាំជីវិតហ្នឹងត្រូវតែមានបើអត់ជីវិតមិនបានសុខទេប្រឹងប្រែងយកជំនាញណាមួយសម្រាប់ចាំជីវិតឲ្យបានទី3ស្ថានភាពសេដ្ឋកិច្ចអាហ្នឹងអត់ក៏នាំឲ្យគ្រោះថ្នាក់ដល់សុខុមាលភាពជីវិតដែរហើយទី4ដែលខ្ញុំដាក់ថាភាពបដោតច្រើនក្នុងមួយរយៈពេលសម្ដែងមិញហ្នឹងគឺសុខុមាលភាពផ្លូវចិត្តជាការទទួលរងឥទ្ធិពលពីខាងក្រៅមកហើយវាជះគ្នាទៅវិញទៅមកសុខភាពផ្លូវកាយសុខុមាលភាពផ្នែកសេដ្ឋកិច្ចនិងសុខផ្នែកចំណេះដឹងហ្នឹងវាឥទ្ធិពលទៅវិញទៅមកប៉ុន្តែខ្ញុំកណ្ដាលថាភាពចង់ឲ្យថាបើក្នុងករណីដែលយើងមានក្តីក្នុងករណីយើងក្រក្តីយើងរៀនសូត្រច្រើនអីរៀនសូត្រតិចក្តីយើងមានចំណេះជំនាញប៉ុណ្ណាក្តីចាំបាច់ត្រូវតែមានស្ថានភាពផ្លូវចិត្តនឹងមានសតិបញ្ញាស្មារតីនឹងរឹងប៉ឹងឲ្យចេះមាន
ទឹកចិត្តស្រស់ស្រាយរស់រាយរៀនទទួលស្គាល់ការពិតរឿងរ៉ាវដែលកើតឡើងមានសមត្ថភាពប្រឈមមិនភ័យមិនព្រួយមិនបារម្ភពេកក្នុងជីវិតនឹងបើជួបរឿងអីដោះស្រាយរឿងនឹងទៅហើយដោះរួចទៅធ្វើដំណើរទៅមុខទៀតទៅស្ថានភាពផ្លូវចិត្តនឹងរឹងប៉ឹងអញ្ចឹងអញ្ចឹងក្នុងករណីដែលថាយើងក្រទ្រព្យសម្បត្តិមែនប៉ុន្តែក្នុងស្ថានភាពរបស់យើងយើងរឹងប៉ឹងទៅតាមផ្លូវចិត្តហើយបើមានទ្រព្យសម្បត្តិហើយនឹងក៏ប្រើប្រាស់ទ្រព្យសម្បត្តិនឹងជាប្រយោជន៍ជាសេចក្តីសុខដល់អ្នកដទៃហើយស្ថានភាពផ្លូវចិត្តនឹងមិនមែនចង់តែបានទ្រព្យសម្បត្តិចង់តែបានមុខមាត់ហើយដេកកើតទុកគេមែនទេទ្រព្យសម្បត្តិសំខាន់ហើយប៉ុន្តែសុខុមាលភាពជីវិតសំខាន់ជាងទ្រព្យសម្បត្តិបើសិនជាមានតែទ្រព្យសម្បត្តិមានតែកិត្តិយសគេឈ្មោះហើយមូម៉ៅក្តៅក្រហាយតុកស៊ីកពិបាកចិត្តរាល់ថ្ងៃទ្រព្យសម្បត្តិនឹងវាលែងមានន័យសម្រាប់យើងទៀតដែរតាមនិយាយនេះគឺថាត្រូវឲ្យ balance ត្រូវឲ្យមានតុល្យភាពទាំងសងខាងមានសុខុមាលភាពជីវិតមានសេចក្តីសុខតាមផ្លូវចិត្តផងហើយនឹងមានទ្រព្យសម្បត្តិសម្រាប់ចិញ្ចឹមជីវិតនឹងឲ្យបានគ្រប់គ្រាន់ហើយបើមានច្រើនក៏ចែករំលែកឲ្យអ្នកដទៃបានសុខដោយសារទៅអាហ្នឹងយើងបានសុខច្រើនហើយហើយយើងបានបន់ផងហើយព្យាយាមចម្រើនសតិបញ្ញាស្មារតីនឹងជារឿយរឿយទៅតាមរយៈការតាមដានចិត្តមកចេះតែនិយាយថាឲ្យមានអង្គរៈការពារចិត្តបើនិយាយពីថ្លើមវិញចាក់អង្គទីគរការពារចិត្តហ្នឹងអញ្ចឹងអានឹងយើងបានសុខច្រើនហើយហើយត្រូវតែធ្វើជាប្រចាំមិនអាចធ្វើម្ដងបានមិនអាចស្ដាប់ម្ដងបានព្យាបាលជំងឺផ្លូវចិត្តនឹងបាន 100% ឯងអញ្ចឹងជំរាបជូនប៉ុណ្ណឹងហើយខ្ញុំគណៈថាភាពស្នាក់នៅវត្តសំកុសលទីក្រុង Long Beach California នេះប្រហែលជា 3-4 ថ្ងៃនៅវត្តសំកុសលហ្នឹងហើយនឹងធ្វើដំណើរទៅឡើងបោះនៅ Boston វិញបោះហើយបើមានពេលចោតចង់ទៅជួចចាបាន2-3ថ្ងៃផងមានបងប្អូននៅ Washington State តែចង់មុនទៅផងបាទអញ្ចឹងចូលរួមតាក់ទងនឹងធ្វើមិនកុំឲ្យចិត្តនឹងវាលវើលវាយពេកនោះសម័យឥឡូវត្បិតថាពួកសបោបច្ចេកវិទ្យាទំនើបទុយឡានវេលាច្រើនពិតមែនប៉ុន្តែចិត្តហ្នឹងវល់វាយស្មុគស្មាញ stress អ្នកខ្លះអ្នកមានអ្នកខ្លះមានអុកញ៉ាសិទ្ធិឯងប៉ុន្តែយប់ឡើងគេអត់លក់ឯងសលៀបថ្នាំលៀបថ្នាំគេលក់ពីរគ្រាប់អីបងគេលក់អញ្ចឹងវាជារឿងមួយគ្រោះថ្នាក់សម្រាប់ទាំងសុខភាពផ្លូវកាយទាំងសុខភាពផ្លូវចិត្តអញ្ចឹងតើហ៊ានអប់រំចិត្តនឹងតាំងពីដើមមកមិនតលាមានបញ្ហាផ្លូវចិត្តហើយបានអប់រំទេទាំងក្មេងទៅទម្លាប់តលាម៉ែឪនឹងយល់ដែរថាការអប់រំចិត្តនេះវាមិនមែនតលាយើងចាស់បានចាំបាច់ត្រូវអប់រំចិត្តមែនទេពេលណាក៏យើងត្រូវតែរៀនវឹកហាត់ចិត្តហ្នឹងឲ្យបានល្អដែរវិធីសាស្ត្រមួយដែលកុំឲ្យចិត្តហ្នឹងវាល្វើល្វាយខ្លាំងពេកពពុតលោកសំដែងពីរឿងការចម្រើននៅស្មារតីជានិច្ចកាលក្នុងអេរីយ៉ាបត់ទាំង4ដេកដើរឈរអង្គុយនិយាយស្ដីចូលបន្ទប់ទឹកស្លៀកពាក់ខោអាវហូបបាយហូបទឹកអីទាំងអស់ហ្នឹងសិតតែជាឱកាសពេលវេលាសម្រាប់យើងអាចចម្រើនស្មារតីបានណាហើយស្មារតីនេះវាជួយយើងកុំឲ្យវង្វេងច្រើនពេកឧទាហរណ៍ថាបើយើងមានអង្គរៈតាមការពៀរខ្លួនអញ្ចឹងស្មារតីហ្នឹងបើចិត្តហ្នឹងវាគិតរឿងអីផ្ដេសផ្ដាស់ខឹងគេស្មារតីហ្នឹងដឹងប្រាប់ចិត្តថាណែលោកចិត្តឯងគិតខុសហើយខឹងគេហើយបើចំណែនគេស្មារតីហ្នឹងមកប្រាប់ថាណែលោកចិត្តឯងហ្នឹងគិតខុសហើយចំណែនគេហ្នឹងមិនល្អទេហើយបើវល់វាយទៅរឿងអតីតកាលចុះស្ដាយក្រោយអ្វីដែលខ្លួនធ្លាប់ធ្វើខុសហ្នឹងស្មារតីនឹងសតិនឹងប្រាប់ទៅនៃចិត្តឯងខុសហើយ
អានឹងអឺលវើលវាយហើយมันល្អទេអានឹងស្មារតីនឹងវាវាដូចថាយើងអ្នកម្ចាស់គោដឹកគោឲ្យស៊ីស្មៅតាមភ្លឺស្រែអញ្ចឹងអឺកាលណាគោនឹងវាស៊ីស្រូវគេយើងជាម្ចាស់នឹងទាញកុំឲ្យវាស៊ីយ៉ាងណាស្មារតីនឹងជួយទាញចិត្តកុំឲ្យលវើលវាយបើថាគិតរឿងខੰងគេអើគិតស្អប់គេអាចិតហ្នឹងវាស្មារតីហ្នឹងប្រាប់ថាណែខុសហើយណាខុសផ្លូវអាហ្នឹងដូចថាបើយើងនិយាយពីរឿងយើងបើកឡានវិញយើងបើកទៅយើងឃើញភ្លើងក្រហមស្មារតីហ្នឹងប្រាប់ថាភ្លើងក្រហមហើយកុំទៅមុខទៀតយ៉ាងណាការចម្រើនស្មារតីក្នុងជីវិតប្រចាំថ្ងៃហ្នឹងវាជួយយើងជួយទាញចិត្តយើងនឹងកុំឲ្យវាឧស្សាហ៍ធ្លាក់ទៅក្នុងផ្លូវដែលមានគ្រោះថ្នាក់អឺពេលអង្គុយពេលដេកពេលដើរពេលឈរពេលអឺធ្វើកិច្ចការងារអីហ្នឹងមានស្មារតីទៅជាមួយយើងនឹងវាជួយចិត្តថាជួនកាលទៅដើរចូលបន្ទប់មិនដឹងថាចូលទៅរកអីសួរខ្លួនឯងមិនដឹងទៅរកស្អីវាភ្លេចបាត់ទៅអាហ្នឹងមនុស្សខ្សោយស្មារតីវិញវើលវាច្រើនណាអឺចឹងបានការចម្រើនសតិប្បដ្ឋានមានឧបការៈខ្លាំងណាអឺមានឧបការៈហ្នឹងចង់និយាយថាស្មារតីហ្នឹងជួយឲ្យជីវិតរបស់យើងហ្នឹងបានរឹងមាំបើទោះជាមានពេលខ្លះមានរឿងល្អកើតឡើងក្តីមានរឿងមិនល្អកើតឡើងក្តីស្មារតីនឹងវាជួយទប់ឲ្យយើងអឺមានភាពរឹងមាំនៅក្នុងចិត្តវាមានបញ្ញាទៅជាមួយដែរថាជីវិតនឹងវាមានល្អវាមានអាក្រក់អញ្ចឹងវាមានរឿងទាស់ចិត្តវាមានរឿងពេញចិត្តខ្លះអញ្ចឹងវាជារឿងធម្មតានៃជីវិតនឹងអឺអញ្ចឹងវាធ្វើឲ្យយើងនឹងអាចប្រឈមមុខនឹងការពិតដែលកើតឡើងក្នុងជីវិតនឹងបានមិនឲ្យយើងប្រឡងធ្លាក់ទាំងស្រុងឯអ្នកដែលមានបញ្ញាស្មារតីតិចនឹងពេលមានរឿងគេទៅសើជួបាស់ជើងអាហ្នឹងប្រឡងធ្លាក់ហើយបើគ្រាន់តែគេបង្អាប់បន្តិចបន្តួចងោខឹងអាហ្នឹងធ្លាក់ដែរប្រឡងធ្លាក់បើស្មារតីនឹងប្រាប់ចិត្តថាជីវិតនឹងវាមានអញ្ចឹងណាវាមានពេលខ្លះបានល្អពេលខ្លះបានមិនល្អវាមានបញ្ញាមួយចេះទទួលស្គាល់ថាអឺបើថានិយាយពីថាជ្រូកមិនកុំឲ្យធ្វើជ្រូកកុំឲ្យរៀទៅក្តៅជីវិតបើភ្លើងវាត្រូវតែក្តៅយ៉ាងណាជីវិតនឹងវាតែងតែមានរឿងកើតឡើងល្អខ្លះអាក្រក់ខ្លះជាធម្មតាកើតជាអុកញ៉ាសិទ្ធិនៅលោកសង្ឃក៏នៅតែមានគេជេរនៅតែមានគេទៅសារវាជារឿងធម្មតាអញ្ចឹងអញ្ចឹងយើងអត់ភ័យយើងអត់បារម្ភខ្លាំងពេកតែបាត់ថាយើងមនុស្សម្នាក់ហ្នឹងសត្វតែចង់បានល្អពិតមែនក្នុងជីវិតហ្នឹងគ្មានអ្នកណាចង់បានមិនល្អទេប៉ុន្តែវាមិនមែនចេះតែបានតាមចិត្តចង់អញ្ចឹងឯងអឺហើយអានឹងវាតលយើងចម្រើនរៀនសំស្មារតីរឹងមាំហ្នឹងហើយនឹងបញ្ញាញាណហ្នឹងតាំងពីទូចទៅតាមការស្រាវជ្រាវឃើញថាមនុស្សសម័យនេះទៅខ្ញុំគណៈស្មារតីទៅអានអត្ថបទហ្នឹងអឺមានវិបត្តិផ្លូវចិត្តធ្ងន់ធ្ងរច្រើនអឺនៅប៉េរុស៊ីមកព្រឹកមានអ្នកដែលទៅយកឆ្នាំឬក៏ពីគ្រោះយោបល់ផ្លូវចិត្តនឹង300អ្នកតាមប្រឹកឯអានឹងអ្នកដែលឈឺហើយហើយអ្នកដែលឈឺថ្មីមួយថ្ងៃលោកគ្រូពេទ្យពេរុស៊ីគាត់ប្រាប់ថាមានប្រហែលជា1000អ្នកអ្នកដែលទៅរកទទួលសេវាកម្មព្យាបាលហ្នឹងប៉ុន្តែក្នុងចំណោម1000អ្នកហ្នឹងមានប្រហែលជា500អ្នកឯដែលមានបញ្ហាផ្លូវចិត្តហ្នឹងវិជាគ្រោះថ្នាក់មួយហើយក្នុងចំណោមមនុស្សដែលមានវិបត្តិផ្លូវចិត្តហ្នឹងគេរកឃើញថាយុវជនមានអត្រាខ្ពស់ជាងមនុស្សចាស់
ហើយចឹងគេសួរសំណួរថាហេតុអីបានជាយុវជនមានវិបត្តិផ្លូវចិត្តច្រើនជាងមនុស្សចាស់ចម្លើយមួយឆ្លើយថាមកពីមនុស្សចាស់មានបទពិសោធន៍ជីវិតអាចទទួលយករឿងរ៉ាវដែលកើតឡើងក្នុងជីវិតហ្នឹងបានច្រើនជាងក្មេងថ្មីថ្មោងគាត់ថាបានអីមិនដូចចិត្តបន្តិចម៉ែស្ដីឲ្យបន្តិចប្រឡងធ្លាក់បន្តិចសង្សារបែកចិត្តបន្តិចខូចចិត្តយើហ្មងអញ្ចឹងបានការអប់រំចិត្តហ្នឹងមិនមែនសម្រាប់តែមនុស្សចាស់ទេការរក្សាគុណភាពចិត្តគំនិតហ្នឹងគឺត្រូវចាប់ផ្ដើមពីក្មេងទៅតើឡើយយើងចេះអត់ធន់វាមិនមែនអ្វីចេះតែបានតាមចិត្តយើងគ្រប់ពេលវេលាម៉ែក៏មិនអាចធ្វើឲ្យត្រូវចិត្តកូនរហូតដែរកូនក៏មិនអាចធ្វើត្រូវចិត្តម៉ែរហូតដែរតើឡើយមានខន្តីមានការអត់ធន់ក្នុងជីវិតហ្នឹងវាជាថ្នាំព្យាបាលត្បិតថាការអត់ធន់ហ្នឹងវារៀងពិបាកមែនដូចជាថាយើងលេបថ្នាំក្តៅខ្លួនអញ្ចឹងឬក៏ថាយើងលេបស្ដៅអញ្ចឹងយើងបុកស្ដៅលេបឬក៏លេបថ្នាំប៉ារ៉ាអញ្ចឹងវាល្វីងប៉ុន្តែវាអាចធ្វើឲ្យយើងបាត់ក្តៅខ្លួនយ៉ាងណាការអត់ធន់នៅក្នុងជីវិតហ្នឹងវាអាចធ្វើឲ្យយើងចេះតស៊ូហើយវាទាញយើងកុំឲ្យធ្វើអីដែលខុសឆ្គងអញ្ចឹងវាទាល់តែចេះអត់ធន់តាំងពីទូអញ្ចឹងទៅកុំឲ្យប៉ះឆៅយូរយូរវាខូចចិត្តណាបើនិយាយពីថាអាកំហឹងហ្នឹងវាជាមេរោគឬក៏ជាសត្វល្អិតដែលនៅក្នុងចិត្តរបស់យើងវាដូចជាថាខ្លួនយើងហ្នឹងសម្បូរសត្វល្អិតណាហើយដល់អញ្ចឹងយើងហូបអីទៅក៏វាមិនសូវបានមានរសជាតិដល់យើងអ្នកហូបដែរពីព្រោះសត្វល្អិតហ្នឹងវាស៊ីយ៉ាងណាក្នុងចិត្តរបស់យើងហ្នឹងវាមានមេរោគច្រើនមេរោគអន់ចិត្តមេរោគចំណែនមេរោគរាងមូម៉ៅមេរោគរាងល្វើល្វាយហើយដល់អញ្ចឹងយើងហ្នឹងវាអត់សូវបានមានសេចក្តីសុខប្រមាណទេពីព្រោះអាមេរោគហ្នឹងវាធ្វើបាបយើងរហូតវាធ្វើទុកបុកម្នេញក្នុងខ្លួនយើងហ្នឹងវាអាសាប់អសល់ហើយយើងហូបអីទៅក៏វាមិនសូវបានដល់អញ្ចឹមសរីរៈរាងកាយដែរយ៉ាងណាក្នុងជីវិតហ្នឹងវាតលឲ្យយើងដឹងថាវាមានមេរោគក្នុងចិត្តរបស់យើងវាមានខ្មោចមកសន្ធិតនៅក្នុងចិត្តរបស់យើងហ្នឹងខ្មោចខាងមួម៉ៅក្តៅកាហាយស្អប់គុំគួនហ្នឹងហើយតើមានស្មារតីមួយតាមដានចិត្តរបស់យើងនឹងជាប្រចាំតែម្ដងវាហាក់ដូចជាថាយើងដាក់សន្តិសុខនៅមុខផ្ទះការពារកុំឲ្យចោរចូលអញ្ចឹងឬក៏ដាក់កាមេរ៉ាសវត្ថិភាពនៅមុខផ្ទះដើម្បីមើលថាមានអ្នកណាចូលចោរឬក៏មនុស្សល្អបើមនុស្សល្អយើងបើកឲ្យចូលបើចោរយើងអត់ឲ្យចូលទេយ៉ាងណាចិត្តរបស់យើងហ្នឹងត្រូវតែមានកាមេរ៉ាសវត្ថិភាពមួយត្រូវតែមានសន្តិសុខមួយការពារដេញអារឿងអាចិតណាខកខកកុំឲ្យចូលអារឿងណាខកខកកុំឲ្យចូលហើយទទួលយកតែរឿងល្អល្អយើងមិនអាចហាមឃាត់រឿងមិនឲ្យកើតឡើងបានទេប៉ុន្តែយើងហាមឃាត់កំហឹងមួម៉ៅក្តៅខាយឬការចំណែននឹងយើងដេញវាចេញអាហ្នឹងជាភ្ញៀវអខ្វក់ហើយភ្ញៀវល្អភ្ញៀវញញឹមរស់រាយរាក់ទាក់ភ្ញៀវការលើកទឹកចិត្តការផ្ដល់កម្លាំងចិត្តការសរសើរភ្ញៀវគឺការចេះសង្គ្រោះដល់អ្នកដទៃហ្នឹងអាហ្នឹងយើងដាក់សន្តិសុខមួយគឺស្មារតីហ្នឹងគឺវាតាមដានមើលថាមុននឹងចូលហ្នឹងតើភ្ញៀវហ្នឹងភ្ញៀវអក្រក់ឬក៏ភ្ញៀវល្អបើភ្ញៀវអក្រក់ចាំឲ្យចូលភ្ញៀវក៏អត់ឲ្យចូលទេបើភ្ញៀវល្អចាំឲ្យចូលអាហ្នឹងហើយស្មារតីហ្នឹងត្រូវតែតាមដានឧទាហរណ៍ថាបើយើងដាក់សន្តិសុខវិញដើម្បីកុំឲ្យចោរចូលផ្ទះយើងដាក់តាមដានផ្លាស់វេនគ្នា3វេនណាឧទាហរណ៍ឬក៏តាមក្រុមហ៊ុននេះវាមានសន្តិសុខ3វេនមកវេន8ម៉ោងមកវេន8ម៉ោងយ៉ាងណាចិត្តរបស់យើងហ្នឹងគឺថាត្រូវមានស្មារតីហ្នឹងតាមដានរហូតអញ្ចឹងទៅអញ្ចឹង
ការចម្រើនសតិស្មារតីការចម្រើនសមាធិការធ្វើឲ្យចិត្តនឹងមានកម្លាំងរឹងប៉ឹងមានសមត្ថភាពអាចគ្រប់គ្រងជីវិតបានមានសមត្ថភាពអាចទប់ទល់នឹងរឿងរ៉ាវអ្វីដែលកើតឡើងក្នុងជីវិតបានហ្នឹងត្រូវតែនៅជាប្រចាំជាមួយខ្លួនយើងជាអង្គរៈជាសន្តិសុខជាកាមរាសវត្ថិភាពតាមដានមើលថាមុននឹងចូលផ្ទះហ្នឹងត្រូវរើសហ្នឹងណាគូក្បាលយើងនេះវាមិនមែនជាធុងសម្រាមវាមិនមែនជាគំនរសម្រាមទេគូក្បាលយើងនឹងមានតម្លៃណាប៉ុន្តែមនុស្សភាគច្រើនណាដែលជួយចិត្តដើរប្រមូលសម្រាមមកដាក់ក្នុងគូក្បាលរឿងគេជេរគ្នារឿងគេស្អប់គ្នារឿងគេនិយាយដើមគ្នារឿងក្តៅក្រហាយហ្នឹងជួយចិត្តយកមកទុកក្នុងគូក្បាលហ្នឹងណាអញ្ចឹងវាសបោមេរោគគូក្បាលយើងហ្នឹងចិត្តយើងហ្នឹងវាសបោមេរោគអាស្ដាប់ឬក្តៅក្រហាយហ្នឹងវាធ្វើឆ្លងអាក្តៅក្រហាយហ្នឹងមកចូលក្នុងខ្លួនយើងដែរអញ្ចឹងខ្ញុំកណ្ដាលសុខភាពមិនលើកវែងឆ្ងាយទៅទៀតទេគ្រាន់តែថាដើម្បីឲ្យជីវិតរឹងមាំដើម្បីឲ្យចិត្តមានសមត្ថភាពគ្រប់គ្រាន់ដើម្បីគ្រប់គ្រងខ្លួនយើងបានហើយដើម្បីឲ្យយើងអាចរស់នៅដោយភាពរឹងប៉ឹងចាំបាច់ត្រូវតែមានស្មារតីជានិច្ចកាលក្នុងជីវិតហ្នឹងនិយាយសារថ្មីម្ដងគឺថាទាំងដេកដើរឈោងអង្គុយស្លៀកពាក់ហូបចុកនិយាយស្ដីគ្រប់អេរិយាបទទាំង4ហ្នឹងគឺថាយើងមានស្មារតីតាមដានចិត្តរបស់យើងណែតាមដានចិត្តរបស់យើងហ្នឹងវាទៅណាវាហោះហើរវារវល់រីមនុស្សដែលរវល់លវាយច្រើនរហូតដល់កើតជំងឺ stress រហូតដល់មានវិបត្តិផ្លូវចិត្តហ្នឹងដោយសារបដោយចិត្តហ្នឹងខូចបដោយចិត្តហ្នឹងឲ្យវាហោះហើរគ្មានអ្នកទាញគ្មានអ្នកណែនាំមករស់នៅជាមួយខ្លួនយើងវិញវាទៅរស់នៅជាមួយអ្នកដតីវាអត់ផ្ទះនៅវាខ្លាចទៅជា homeless វាអត់មានទីជំរកដល់មនុស្សអត់មានទីជំរកវាមិនបានសុខវាអត់ផ្ទះនៅផងយ៉ាងណាចិត្តដែលអត់មានទីជំរកវាអត់មកនៅជាមួយយើងវាទៅគិតខឹងអានេះទីស្អប់អានោះតិចវាទៅចំណែនអានេះតិចដល់អញ្ចឹងជីវិតហ្នឹងវាផ្ញើប្រាណជាមួយគេវាអត់ចិត្តហ្នឹងវាផ្ញើប្រាណជាមួយគេវាអត់បានមករស់នៅជាមួយខ្លួនឯងអញ្ចឹងសតិស្មារតីហ្នឹងទាញចិត្តចិត្តហ្នឹងកុំឲ្យវាទៅតែប្រទេសតែប្រដាសដើរទៅនៅជាមួយគេវាអត់បានសុខទេតលើយកចិត្តហ្នឹងមកនៅជាមួយខ្លួនយើងបានច្រើនយើងមានសេចក្តីសុខហើយយើងមើលថែចិត្តហ្នឹងកុំឲ្យអាចណែនអាស្អប់អាខឹងអាមួម៉ៅហ្នឹងចេះតែចូលវាពេលមកទៅយើងដេញវាចេញអញ្ចឹងតែអាហ្នឹងយើងបានសុខច្រើនហ្នឹងខ្ញុំកណាត់អាត្មាភាពចូលរួមប៉ុណ្ណឹង